ជ្រួលតាមគេថាដល់រឿងបបាបានឃើញទាល់ណែនការីក្នុងចិត្តការមានណែនមានក្លិនចំឡាយតើតាអត់មែនណាដងណែណាបុប្ផាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញ័រចិនណាកវីអាភ័ព្ភជាប់ចិត្តប្រាថ្នាមានយកសង្ខារផ្ដាច់ឲ្យមរណាដូចណានឹងស្រីសូមលន់ទួសួរអូនបុប្ផាសូមបើមេត្តាសន្តោសប្រណីសូមអូនអាណិតដល់ចិត្តកវីជុំរូបបងខ្សែបងនៅតែស្មើចន្ទប្រងដែលស្មោះដូចបងអបតាទាំងកង